ទួលខុសត្រូវជាជាបើកម្លាំងអមរហាឯងត្រាក់កំពុងថ្មីតែនេះខ្ញុំបានមកដល់សង្កាត់រកាពូក្រុងតាខៅខេត្តកណ្ដាលខ្ញុំជុំពិសានៅភូមិទួលចាំងសង្កាត់ព្រៃឯងខាង37ខាងជាមួយនឹងក្រុមពើសម្បត្តិអរគុណដល់អមរហាសូមឲ្យអមរហាមានអតិជនហត្ថច្រើនជាទូបងស្រីបើមិនដល់រង្វាន់លើកទឹកចិត្តជូនទៅដល់បងស្រីណាតើតាមចាក់ទៅកម្លាំងអមរហាឯងត្រាក់កំពុងថ្មីឥឡូវនេះអ្នកឈ្នះបន្ទាប់អាចជាលោកណាYou just